រាបសួរនាងខ្ញុំឈ្មោះតាំងគឹមទៀងហៅទូមីជាម្ចាស់ទេសនា63ដើមចំពោះបុគ្គលិកនាងខ្ញុំខ្ញុំតែងតែហាមដាច់ខាតតែម្ដងបើមានបុគ្គលិកណាប្រើប្រាស់ខ្ញុំនឹងរាយការណ៍ទៅសមត្ថកិច្ចហើយខ្ញុំនឹងបញ្ចុះការងារគាត់នាងខ្ញុំបដិញ្ញាដាច់ខាតត្រូវតែប្រឆាំងទៅមានខ្ញុំបានជាអាជីវករស្ទីមសូដាឈ្មោះលៀងហុចសូមសរុបពោឲ្យភ្ញៀវទាំងអស់ដែលចូលមកស្ទីមសូមជៀសឆ្ងាយពីគ្រឿងញៀនដើម្បីសង្គមជាតិប្រើប្រាស់គ្រឿងញៀននាំឲ្យប៉ះពាល់នៅសុខភាពខ្ញុំនិងបុគ្គលិកខ្ញុំសូមបដិញ្ញាជៀសឆ្ងាយពីគ្រឿងញៀនបាទអរគុណសូមជម្រាបលាបងប្អូនទាំងអស់ក៏ដូចជាភៀវកិត្តិយសទាំងអស់ដែលគាត់ធ្លាប់មកកំសាន្តនៅ KTV ត្បូងឃ្មុំថ្មីរំពេលនាងខ្ញុំអីកន្លែងនាងខ្ញុំបើក KTV ជាលក្ខណៈគ្រួសារជាពិសេសហើយក៏មានការណែនាំដល់ភៀវទាំងអស់ដែលគាត់ចូលមកកំសាន្តអីពីរឿងគ្រឿងញៀនដូចជានាងខ្ញុំមានបတ်ផ្លាកតាមបន្ទប់ដើម្បីទប់ស្កាត់គឺញៀនសពបែបយ៉ាងដែលហាមឃាត់ដល់ភ្ញៀវទាំងអស់មិនអោយគាត់ចូលមកទីនេះប្រើប្រាស់គ្រឿងញៀនជាដាច់ខាតហើយបើសិនជាមានលក្ខណៈមួយដែលការណែនាំរបស់នាងខ្ញុំចំពោះភ្ញៀវគាត់នៅតែប្រព្រឹត្តនាងខ្ញុំនឹងរាយការណ៍ទៅសមត្ថកិច្ចជាបន្ទាន់ដើម្បីជួយទប់ស្កាត់មិនអោយមានចំណុចប្រើប្រាស់គ្រឿងញៀននៅកន្លែងនាងខ្ញុំឡើយហើយបុគ្គលិកនាងខ្ញុំពេលដែលគាត់ចូលមកធ្វើការខ្ញុំតែងតែណែនាំគាត់ពេលដែលមិនឲ្យគាត់ប្រើប្រាស់គ្រឿងញៀនប៉ុន្តែបើសិននិយាយគាត់នៅតែប្រព្រឹត្តគឺនាងខ្ញុំមិនទទួលពួកគាត់មកធ្វើការទេហើយនាងខ្ញុំក៏ឧស្សាហ៍ពិនិត្យទឹកនោមពួកគាត់មិនឲ្យមានគ្រឿងញៀនជាដាច់ខាត